ចាត្រូវតែស្នេហ៍ជនជាទីមេត្រីព័ត៌មានដែលតេតងទៅនឹងសិល្បករសិល្បករនីក៏ដូចជាបងប្អូនប្រជាពលរដ្ឋគឺបានបង្ហាញក្តីស្រឡាញ់របស់គាត់ជាមួយនឹងឪពុកតាមរយៈបណ្ដាញសង្គមការបិចុងសប្ដាកន្លងទៅនេះឃើញថាមិនត្រឹមតែសិល្បករសិល្បករនីទេដែលបង្ហាញក្តីស្រឡាញ់ចំពោះពុកប៉ុន្តែមានបងប្អូនប្រជាពលរដ្ឋនៅស្ទើរតែទូទាំងប្រទេសតែម្ដងនៅក្នុងបណ្ដាញសង្គម Facebook អូទៅឃើញតែរូបចារីករាយទិវាគុណឪពុករឺក៏ហ្វាដឺដេចាហើយយើងចាប់អារម្មណ៍ជាមួយនឹងព័ត៌មានជាបន្តទៀតនេះត្រូវតែស្នេហ៍ជនជាទីមេត្រីតាក់ទងទៅនឹងសុផនភាពយ៉ាងខៀវស្រងាត់ក៏ជាស្រស់ស្អាតគឺបានលេចមុខជាបណ្ដាបណ្ដាហើយនៅបរិវេណមុខព្រះលានចូលដំរីនៅក្នុងខេត្តសៀមរាបចង់ដឹងថាតើស្រស់ស្អាតយ៉ាងណានោះយើងទៅទស្សនាទាំងអស់គ្នា បច្ចុប្បន្នបរិវេណមុខព្រលានជុលដំរីគឺបាននឹងកំពុងតែចាប់ដើមប្រែមុខមាត់ថ្មីបន្តពីអាជ្ញាធរជាតិអប្សរាកំពុងដំណើរការរៀបចំក្រាលថ្មបាយក្រៀមសម្រាប់ផ្លូវថ្មើរជើងសួនស្មៅដាំដើមឈើជាដើមការកែលម្អនេះគឺឲ្យស្របទៅតាមលំនាំប្រាសាទបុរាណដើម្បីលើកតម្លៃវប្បធម៌ធ្វើយ៉ាងណាឲ្យខាងមុខព្រះលានជុលដំរីនេះគឺមានទេសភាពល្អនិងសោភ័ណភាព បៃតងតាក់ទាញអ្នកទេសចរជាតិនិងអន្តរជាតិទៅទស្សនាក្រោយបញ្ចប់ជំងឺ COVID-19 នាពេលខាងមុខនេះការរៀបចំនេះគឺលែងឲ្យមានចរាចរយានយន្តលើគន្លងផ្លូវចាស់ដោយជំនួសផ្លូវវាងថ្មីនេះ បានរួមចំណែកសំខាន់ក្នុងការបញ្ជិះកុំឲ្យប៉ះពាល់ដល់ប្រាសាទបុរាណដោយសារតែភាពរំញ័រនៃគ្រឿងយន្តមូលហេតុនេះហើយទើបធ្វើឲ្យអាជ្ញាធរជាតិអប្សរាកែលម្អឡើងវិញដោយធ្វើផ្លូវថ្មើរជើងសម្រាប់ដើរទស្សនាប្រាសាទនិងដើម្បីលើកតម្កើងថែរក្សាអភិរក្សវប្បធម៌ជាតិលោកអ្នកគឺនឹងអាចឃើញនៅទស្សនីយភាពថ្មីប្លែកភ្នែកពេលមកទស្សនាក្រុងអង្គរធំ ក្រោយពីទីតាំងនេះគឺមានការអភិវឌ្ឍជាបន្តបន្ទាប់ពីសំណាក់អាជ្ញាធរជាតិអប្សរាសូមអញ្ជើញទៅទស្សនាទិដ្ឋភាពនៅជុំវិញបរិវេណខាងមុខព្រះលានជុំដំរីដែលបានរៀបចំរចនាសម្ព័ន្ធផ្លូវថ្មើរជើងសួនស្មៅនិងការដាំដើមឈើដាំផ្កាលម្អយ៉ាងស្រស់ស្អាតជាថ្មី